រដ្ឋមន្ត្រីក្រសួងព័ត៌មានបានប្រកាសពីការប្រែក្លាយទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP ឲ្យទៅជាទីភ្នាក់ងារជាតិឈានមុខនិងជាសំឡេងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងឋានៈឯកឧត្តមជារដ្ឋមន្ត្រីក្រសួងព័ត៌មាននៃរាជរដ្ឋាភិបាលអាណត្តិទី7នេះនេះគឺជាការប្រកាសរបស់ឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានក្នុងកិច្ចប្រជុំជាមួយថ្នាក់ដឹកនាំនិងមន្ត្រីរាជការអគ្គនាយកដ្ឋានទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP នាព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2023និងអគ្គនាយកអគ្គនាយកដ្ឋានទីភ្នាក់ងារសារព័ត៌មានកម្ពុជាក្រសួងព័ត៌មានឯកឧត្តមនេតភត្រាបានគូបញ្ជាក់ថាក្នុងអាណត្តិទី7នេះត្រូវធ្វើយ៉ាងណាឲ្យ AKP ដើមមុខគេលើប្រព័ន្ធផ្សព្វផ្សាយឯកជនផ្សេងៗនាពេលបច្ចុប្បន្នឯកឧត្តមបានអះអាងថាដើម្បីឲ្យទីភ្នាក់ងារជាតិនេះឈានមុខគេក្នុងប្រព័ន្ធផ្សព្វផ្សាយនោះលុះត្រាតែត្រូវគិតគូរឡើងវិញលើការងារសរសេរព័ត៌មានឲ្យមានគុណភាពនិងមានល្បឿនលឿនជាងនេះឯកឧត្តមរដ្ឋមន្ត្រីបញ្ជាក់ទៀតថាត្រូវខិតខំធ្វើយ៉ាងណាឲ្យទីភ្នាក់ងារជាតិមួយនេះក្លាយជាទីភ្នាក់ងារមួយដែលប្រព័ន្ធផ្សព្វផ្សាយឯកជនផ្សេងៗយកធ្វើជាប្រភពក្នុងការផ្សព្វផ្សាយទៅកាន់សាធារណជនការកសាងឲ្យមានទំនុកចិត្តគឺជាកិច្ចការសំខាន់ដែលទីអ្នកងារជាតិមួយនេះត្រូវកាត់គូឡើងវិញដើម្បីទទួលបានប្រភពព័ត៌មានច្រើនពីសំណាក់ស្ថាប័នពាក់ព័ន្ធដើម្បីឲ្យទីភ្នាក់ងារជាតិមួយនេះឈានមុខគេលើសមរភូមិផ្សព្វផ្សាយនាពេលបច្ចុប្បន្ននេះនិងទទួលបានប្រភពព័ត៌មានច្រើនយកទៅផ្សព្វផ្សាយនេះគឺជាការគូបញ្ជាក់បន្ថែមរបស់ឯកឧត្តមនេតភត្រាបើតាមឯកឧត្តមរដ្ឋមន្ត្រីបានឲ្យដឹងទៀតថាដើម្បីកសាងនៅទំនុកចិត្តនេះគឺវាទាមទារធ្វើយ៉ាងណាពង្រឹងបាននៅគុណភាពព័ត៌មានលបឿនព័ត៌មាននឹងការផ្សព្វផ្សាយឲ្យបានទូលំទូលាយនេះគឺជាបេសកកម្ម